ងដាល់ផ្លែជួបើទូកអងបងសុំទូលអើយតែអូនមិនប្រងអូនអៀនធ្លាក់អងក្រហមទាំងត្រាបងជួយលើកអងដបដងសំដីក្រៃនាងប្រណីប្រាប់ឈ្មោះជីវ៉ាបែងៀងមុខចេញមិនខ្ចីវាចាអង្វរយ៉ាងណាស្រីធ្វើប្រងើយបងសុំសួរឈ្មោះចិនតាសូមអូនមេត្តាកុំលាក់បងឡើយទៅវិញប្រាប់ម៉ែឲ្យចែចើហើយប្រលឹងណៃសូមឆ្លើយមកចង់ដំណាក់ចង់អើបងស្នើសុំស្នើកុំឆ្លើយថាទេញញមេសន្តោបងក្រនោះតែសុំស្គាល់ត្រឹមតែឈ្មោះសុំកែវកុំបងបងក្តីមេតាសួរឈ្មោះឲ្យអងចិន្តា